ប្រជាពលរដ្ឋបន្តទៅគោរពវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីនៅខេត្តតាកែវលោកសំរងស៊ីប្តឹងទៅឧទ្ធរជំទាស់សាលក្រមសាលាដំបងពីបទបរិហាកេរលោកហេងសំរិនមន្ត្រីរដ្ឋាភិបាលអះអាងថាទំនាក់ទំនងកម្ពុជាចិនរឹតតែជិតស្និទ្ធក្រោយដំណើរទស្សនកិច្ចប្រធានរដ្ឋសភាក្រុមយុវជនស្នើភាគីពាក់ព័ន្ធឲ្យជួយកិច្ចការលើកម្ពុជាអភិបាលកិច្ចល្អនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃសុក្រទី29ខែកក្កដាឆ្នាំ2016ពីរដ្ឋធានី Washington ខ្ញុំបាទជួនចាត់បុតស៊ូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍អ្នកនាងកញ្ញានៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសាបាទលោកនាងជាទីមេត្រីប្រតិជនប៊ុតប៊ុនតេងដែលជាសមាជិកគណៈកម្មាធិការបុណ្យសពលោកបណ្ឌិតកែមលីដែលកំពុងវត្តមានវត្តមាននៅក្រៅប្រទេសនិងបកស្រាយអំពីការចោទប្រកាន់នានាជុំវិញការចាក់ចែងពីប្រទេសកម្ពុជាខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រតិជនម្ចាស់ពីចម្ងាយបាទពោចម្រើនពោញោមច័ន្ទបុត្របដិជគុណម្ចាស់នៅពេលដែលបដិជគុណម្ចាស់រៀបចំពិធីបុណ្យសពហើយទៅនឹងបដិជគុណក៏បាត់ប្រកាយពីប្រទេសកម្ពុជាភ្លាមហើយការដែលបាត់ប្រកាយពីប្រទេសកម្ពុជានឹងធ្វើឲ្យមនុស្សមួយចំនួនផ្អើលថាព្រះអង្គនឹងគឺភៀសប្រកាយដើម្បីភ័យខ្លាចអំពីការចាប់ខ្លួនផងហើយនឹងគេចយកលុយប្រមាណ10,000ដែលមានគេចោទប្រកាន់ថាព្រះអង្គបានលួចបានយកចេញពីការដែលគេជួលបូនសពរបស់លោកបណ្ឌិតកែមលីផងតើបដិជគុណពេលនេះនៅឯណាហើយតើបដិជគុណឆ្លើយទៅនឹងការពាក្យចចាមអារាមនឹងបែបណាខ្លះដែរបដិជគុណសូមនិមន្តអូចម្រើនពរសាស្ត្រគ្រប់ញោមច័ន្ទបតហើយនឹងអ្នកតាមដានទស្សនាទូរទស្សន៍អាស៊ីសេរីគ្រប់ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីអាត្មាប្រសិនជាបានទទួលបច្ច័យ30,000ដុល្លារទិញកវ៉ាត់កជូនបុគ្គលិកអាស៊ីសេរីមួយម្នាក់ដើម្បីជាអនុស្សាវរីយ៍លួចប្រាក់បុណ្យសពមែនពូពូមិនដែលមានគេមានតែយកប្រាក់ទៅបុណ្យមានន័យថាកវ៉ាត់កខ្ញុំកណាថ្ងៃហ្នឹងមិនស្អាតទេកវ៉ាត់កខ្ជិលលោកសារដាសោះហ្នឹងណែពីព្រោះកវ៉ាត់កដែលលួចប្រាក់បុណ្យសពវិរៈបរោះវាអនុស្សាវរីយ៍មែនពូប៉ុន្តែអាត្មាសូមឆ្លើយទៅនឹងចម្លើយដែលញាតញោមបានឆ្ងល់គឺឆ្ងល់រឿងថាអាត្មាភិសប្រកាយចូលស្រុកចូលអីអាត្មាចម្រើនពោអញ្ចេះញោមថ្ងៃយើងរៀបចំកម្មវិធីដង្ហែបុណ្យសពនឹងគឺយើងសប្បាយចិត្តផងហើយដោយសារការចូលរួមយើងបានផ្លាស់ប្ដូរការឈឺចាប់របស់យើងឲ្យក្លាយទៅជាការចូលរួមវិញគឺចំនួនមនុស្សចូលរួមច្រើនហួសពីការស្មានអាត្មាស្មានត្រឹម1,000,000ហើយរៀបប្លង់ត្រឹម1,000,000ដល់មនុស្សចូលលើសពី1,000,000ទៅខុសប្លង់អាត្មាហើយក៏យើងខំប្រឹងធ្វើយ៉ាងណាកុំអោយការដង្ហែសពនោះវាមានការមិនប្រព្រឹត្តទៅរលូនក៏ខំប្រឹងមែនទែនសមាជិកគណៈកម្មការទាំងអស់នោះខំប្រឹងរហូតដល់យើងអត់បានបាយអត់បានទឹកហើយវាទោះតែចង់បាយក៏ចង់ឆាន់ក៏ឆាន់មិនបានវាហត់នឿយពេកអញ្ចឹងទៅវាធ្វើអោយសុខភាពពួកអាត្មានឹងទ្រុឌទ្រោមហើយអាត្មាបាយឆាន់មួយថ្ងៃម្ដងផងហើយដល់យើងអត់ទ្រុបតូនគ្នា2-3ថ្ងៃទៅវាទ្រុតទ្រោមឲ្យសុខភាពអាត្មាវាដុនដាបហើយខំប្រឹងធ្វើយ៉ាងណាឲ្យតាដង្ហែសពទៅដល់ខេត្តតាកែវបានបញ្ចុះស្រួលបួលនោះនឹងនៅមុនម៉ូពេតហើយជាប្រចាំអាត្មាត្រូវម៉ូពេត6ខែម្ដងបានចាប់តាំងពីចូលធ្វើការងារនេះមកទោះជាពេតណាត់ហើយក៏មិនបានជួបដែរ cancel ការណាត់ជួបពេតរហូតមានន័យថាផ្លាស់ប្ដូរការណាត់ជួបពេតជារៀងរហូតអស់រយៈពេល2ឆ្នាំមុននេះទៅសុខភាពអាត្មា
មិនស្រួលលើនេះវាចេះតែវិលមុខដោយសារអាត្មាធ្លាប់រលាកធ្លើមពីមុននោះច្រើនហើយមានមីរូបក្នុងធ្លើមនោះច្រើនណាស់កំព្យាបាលបានជាបានលទ្ធភាពធ្វើការមួយរងថ្ងៃនេះឥឡូវនេះបានការណាត់ជួបពេទ្យសាថ្មីគឺថ្ងៃស្អែក 08:45 នាទីនឹងបានការជួបពេទ្យហើយក្រោយពីការជួបពេទ្យហើយអាត្មានឹងធ្វើកិច្ចការជាប្រក្តីធម្មតាហើយមិនមានឆន្ទៈនឹងមិនដែលធ្លាប់មានកំណត់ថាចង់រត់ចេញពីស្រុកកំណើតរបស់ខ្លួនហើយសូមសិទ្ធជ្រកកូនទៅទីកន្លែងដទៃដើម្បីរស់ម្នាក់ឯងទេពីព្រោះជីវិតជាអ្នកប៊ូបើសិនជាប៊ូដើម្បីផលប្រយោជន៍ខ្លួនឯងមិនបានដើរតាមមាគាព្រះពុទ្ធប្រកបទេហើយអាត្មាបានតាំងចិត្តថាមានឱកាសបានប៊ូហើយមានឱកាសបានសិក្សាពីសង្គមហើយរស់ក្រមមនុស្សពុទ្ធសាសនាបដិញ្ញាចិត្តថានឹងធ្វើអ្វីមួយដែលអាចឆ្លើយតបទៅសង្គមអាត្មាវិញដូច្នេះហើយបានអាត្មាខំប្រឹងធ្វើកិច្ចការនោះមិនរត់ទៅណាទេបើសិនជាអាត្មារត់មានន័យថាអាត្មាផ្ដាល់ផ្ទះអោយអ្នកដទៃគេមករស់នៅជំនួសអាត្មាហើយអាត្មានឹងមិនចង់ទៅហើយយំលើអាកាសដូចជាសត្វអកបាត់សម្បុកទេសត្វអកអត់ទនុំយើងយំស្ដាយទនុំយើងមិនធ្វើចឹងក៏ទេអាត្មានឹងមិនយកមេរៀនណាដែលធ្វើការបង្រើមនុស្សលើភពផែនដីហើយជឿអាត្មានៅលើអាកាសអាត្មាមិនជ្រើសយកផ្លូវនោះទេបើធ្វើការបង្រើមនុស្សនៅលើផែនដីអាត្មាត្រូវតែចូលជើងនៅលើផែនដីមានន័យថាធ្វើការបង្រើពុទ្ធបរិស័ទនៅក្នុងប្រទេសខ្មែរអាត្មាត្រូវតែមានវត្តមាននៅក្នុងប្រទេសខ្មែរហើយដើម្បីតទល់ជាមួយនឹងប្រទេសមួយដែលមានអ្នកដឹកនាំខ្វះការពិតមានដឹកនាំខ្វះតម្លាភាពអាត្មាយកមាគា2តាមបែបពុទ្ធសាសនាយើងត្រូវយកការលះបង់ហើយនឹងភាពស្មោះត្រង់ត្រូវតែយកនឹងមកធ្វើជានាវីហើយយើងយកបញ្ញានឹងការយល់ពីកលតិស័កធ្វើជាទឹកប្រហែលប្រហែលអញ្ចឹងនាវីហើយនឹងទឹកគឺត្រូវតែដើរទីមគ្នានាវីរបស់យើងគឺលះបង់ស្មោះត្រង់ហើយនាវីរបស់យើងដែលអាចរស់នៅក្នុងទឹកមួយបានធ្វើដំណើរទៅលើទឹកបានទឹករបស់យើងគឺបញ្ញានឹងការលះបង់ទៅលើកលតិស័កយើងមិនអាចធ្វើអ្វីមួយដោយមិនប្រើប្រាស់បញ្ញាជាទឹកដើម្បីចម្លងនាវាកម្ពុជាទៅមុខឲ្យបានតែចឹងនៅក្នុងសង្គមមួយដែលងាយស្រួលក្នុងការលៀបពួរងាយស្រួលក្នុងការចោតប្រកាន់ហើយភ័យស្រួលក្នុងការសម្លាប់ពីព្រោះជីវិតអ្នកតស៊ូជីវិតអ្នកបន្តរើសង្គមខ្មែរថ្លៃមិនស្មើមូសមួយផងគេចង់ទៀសគេចង់សម្លាប់សម្លាប់បានកណ្ដាលថ្ងៃមូសវាមានពេលគេសម្លាប់គេសម្លាប់ពេលយប់ប៉ុន្តែមូសនៅក្នុងស្រុកកម្ពុជាគេសម្លាប់ពេលថ្ងៃនៅកណ្ដាលទីកន្លែងដែលមានម៉ាស៊ីនតិចមានកាមេរ៉ាមានអីចឹងទៅអញ្ចឹងបានយើងខុយស្រួយអើដៃគុណម្ចាស់អញ្ចឹងមានន័យថាដៃគុណម្ចាស់ការដែលដៃគុណម្ចាស់កំពុងតែនៅបរទេសនេះគឺនៅទីក្រុងបាងកកនេះគឺហេតុផលតែម្យ៉ាងគុណគឺមកព្យាបាលប្រកាយដូច្នេះមិនមែនមកពីការគម្រាមកំហែងឬមួយមកពីការយកលុយបុណ្យសពនឹងកិច្ចខ្លួនទេអញ្ចឹងដៃគុណម្ចាស់ណាពោចំបានពោមិនភីសប្រកាយហើយក៏មិនយកលុយបុណ្យសពអីទេដោយសារសុខភាពពីមុនអាត្មាធ្លាប់ព្យាបាលនៅពេទ្យបំរុងរាជឥឡូវនេះបំរុងរាជវាថ្លៃអាត្មាក៏ធ្វើការផ្លាស់ប្ដូរពេទ្យទៅសេមេទីវេចសេមេទីវេចនឹងតម្លៃធូរហើយអាត្មាបានធ្វើការផ្លាស់ប្ដូរពេទ្យហើយមកដល់ម៉ោងនេះដោយសារទៅពេទ្យសេមេទីវេចពេទ្យគីមឺល្អដុតដល់ដែរហើយយើងតម្លៃធូរថ្លៃ
យើងជ្រើសរើសតម្លៃធូរថ្លៃបានយើងអាចទៅជាបានអរគុណអរគុណចំពោះរឿងលុយកាក់នេះការពិតនឹងគ្រួសារនៃសពលោកបណ្ឌិតកែមលីមានភារកិច្ចរបស់លោកផ្ទាល់គឺអ្នកស្រីប៊ូរចនាហើយនិងបងប្រុសបង្កើតផ្ទាល់នឹងក៏ចេញមកនិយាយការពារដីគុណម្ចាស់ដែរថាមិនមានលុយកាក់ឯណាដែលធ្វើឲ្យដីគុណម្ចាស់នឹងអាចយកបានទេពីព្រោះថាលុយទាំងអស់ការចាត់ចែងចំណាយទាំងអស់គឺជាការទូទាត់រវាងអ្នកដែលបម្រើការងារផ្ដល់សេវាឲ្យពិធីបុណ្យសពនឹងមានការប្រឌិតរូបថតមានការរៀបចំអីជាដើមនឹងគឺថាតាក់ទងផ្ទាល់ជាមួយនឹងម្ចាស់អ្នកកាន់លុយនឹងគឺភរិយាឬមួយក៏ប្អូនសពប្អូនរបស់សពលោកបណ្ឌិតកែមលីនឹងផ្ទាល់ដូច្នេះយើងបានដឹងចំណុចនឹងទាំងអស់គ្នាខ្ញុំបកណ្ណាសូមសួរតែចំណុចមួយចុងក្រោយទៀតដល់ប្រតិជនម្ចាស់ថាពេលដែលព្រះអង្គវិលត្រឡប់និមន្តត្រឡប់ទៅប្រទេសកម្ពុជាវិញអតីតគុណនឹងបំពេញការងារអីជាចម្បងមុនគេដែលគុណម្ចាស់យ៉ាងខ្លីជាទីបំផុតដែរគុណពូចំណាត់ពូមានការងារ3ដែលអាត្មាចាប់ដើមធ្វើមុនគេការងារទី1គឺទៅជួយញាតិញោមដែលខ្វះលទ្ធភាពធ្វើអត្តសញ្ញាណបោះឆ្នោតជាង10000នាក់ឥឡូវអាត្មាទើបធ្វើបានបន្តិចទេនៅក្នុងឃុំត្រៀលស្រុកបរៃខេត្តកំពង់ធំហើយកំពុងតែទាក់ទងមកអាត្មាឲ្យអាត្មាចាប់មុនទៅព្រ្លៀមដើម្បីបានជួយធ្វើលិខិតបានអត្តសញ្ញាណដើម្បីចូលរួមបោះឆ្នោត2017នេះជាការងារអត្ថភាពរបស់អាត្មាការងារទី2គឺអាត្មានឹងធ្វើយុទ្ធនាការការពារព្រៃព្រះរកាដែលមានទំហំព្រៃកមុំព្រៃនៅបរិសុទ្ធព្រៃព្រហ្មចារីយ៍គឺ95000ហិកតាធំមែនទែនហើយនៅតំបន់ណាដែរនេះគុណម្ចាស់ពោនៅតំបន់ព្រៃព្រះរកានេះនៅក្នុងស្រុក3ស្រុកឆែបស្រុកត្បែងមានជ័យនិងស្រុកជើងខ្សាននៅក្នុងខេត្តព្រះវិហារហើយអាត្មាបាននិមន្តទៅកាន់ទីនោះមួយថ្ងៃមុនលោកបណ្ឌិតស្លាប់ហើយលោកបណ្ឌិតបានអោយទៅទីនោះដើម្បីយកព័ត៌មានមកពីព្រោះព្រីនុងព្រីព្រមចារីអត់ទាន់មានគេប៉ះពលអីទេចាំបងនៅល្អណាស់នឹងការងារទី2ការងារទី3របស់អាត្មាគឺគិតគូរពីកម្មវិធីនៃប៉ុន100ថ្ងៃជូនលោកឧត្តមបណ្ឌិតព្រោះយើងធ្វើប៉ុនឲ្យគាត់មិនទាន់បានល្អហើយទន្ទឹមនឹងមិនទាន់បានល្អក៏មានការលៀបពួរចត់ប្រក័ណ្ឌទៀងដែលគណៈកម្មការមិនមានជាអ្នកកាន់ថវិកាប្រភពអ្នកកាន់ថវិកាពីនោះមាន3ប្រភពអ្នកដែលទទួលថវិកាផ្ទាល់គឺញោមវីញោមសេតប្អូននឹងបងរបស់ញោមកែមលីហើយប្រភពមកប្រភពទៀតគឺម្ដាយរបស់ញោមកែមលីហើយនិងភរិយារបស់គាត់គណៈកម្មការមានការប្រួយបារម្ភមានតែការជួយជំរុញឲ្យពួកគាត់គ្រប់គ្រងប្រាក់ហើយយកប្រាក់ទៅទុកធនាគារការពារសវត្ថិភាពនិងការចោតប្រកាន់ដូច្នេះអាត្មាដែលគេចោតថាបានលួចមិនដឹងថាលួចពីណាមានតែលួចពីទីលដាបើមនុស្សលួចមានទេព្រោះមនុស្សអត់បានប្រគេនអាត្មាអញ្ចឹងទៅប្រហែលជាអាចទីលដាលាកមុខអីយកមកអុយអានឹងអាចថាលួចបានប៉ុន្តែបើពីមនុស្សមែនទែនអត់មានព្រោះអាត្មាអត់ប៉ះហើយរឿងនោះយើងព្រួយបារម្ភណាស់ហើយយើងបានដឹងថាបើសិនជាក្រុមគណៈកម្មការធ្វើការបានជោគជ័យប្រកាសជាមានរូបភាពពង្វែដានហើយមែនទែនគេចង់ចោតអោយយើងចាប់ដើមយល់ច្រឡំហើយងាកមកស្អប់ខ្មែរដែលធ្វើកិច្ចការដើម្បីខ្មែរភ្លេចគិតរឿង Global Witness ភ្លេចគិតរឿងអត្តសញ្ញាណភ្លេចគិតរឿងជួនបរទេសដែលគេកំពុងតែរៀបចំធ្វើផ្សារធ្វើអីដើម្បីលួងចិត្តយើងឈប់អុយខឹងគេទៅអុយគេរស់នៅបានបោះឆ្នោតហើយក្រសួងមហាផ្ទៃគេអនុញ្ញាតអុយរស់នៅ2ឆ្នាំក្នុងប្រទេសទៀតដល់ថ្ងៃបោះឆ្នោតល្មមមិនបានព្រោះហ្នឹងគេពង្វែដានយើងដូច្នេះសូមពុតបោះសัตว์មេតាធ្វើអញ្ចេះអាត្មាថាគុំរៀនដើររបៀបស្រឡាញ់តាមជឿតបើលឺគេថាដេគុណពុតបុន្ទេញនាំគ្នាស្រឡាញ់តាមបើគេថាពុតបុន្ទេញល្អស្រឡាញ់តាមគេហើយជឿតគ្នាគេថាល្អជឿតាមគេសូមមេតាយើងដូរអិរិយាបថស្រឡាញ់តាមជឿតទៅសូមយើងមេត្តាធ្វើយ៉ាងណាស្រឡាញ់ទៅលើគុណសម្បត្តិស្រឡាញ់ទៅលើការប៉ិនប្រសពស្រឡាញ់ទៅលើគុណភាពនិងលទ្ធផលការងារអរគុណដែលគុណយើងអាចអូ
អូសាធុអរគុណអរគុណដេគុណហើយសូមឲ្យដេគុណព្យាបាលឲ្យបានជាសះស្បើយហើយនឹងត្រឡប់ទៅវិញបំពេញភារកិច្ចដែលដេគុណម្ចាស់រៀបរាប់ទាំង3ខាងលើនេះខ្ញុំកណាសូមក្រាបថ្វាយបង្គំលាប៉ុណ្ណេះសិនអូសាធុមែនពូបាទលោកនាងជាទីមេត្រីទូបីជាសពរបស់លោកបណ្ឌិតកែមលីត្រូវបានបញ្ចុះរួចរាល់ជាច្រើនថ្ងៃមកហើយក្តីក៏ប្រជាពលរដ្ឋដែលពេញចិត្តនឹងការវិភាគរបស់លោកនៅតែបន្តទៅគោរពវិញ្ញាណក្ខន្ធរបស់លោកនៅខេត្តតាកែវជាហូហែប្រជាពលរដ្ឋនៅតែមានទឹកចិត្តសោកស្ដាយនិងសោកសង្រេងចំពោះមរណភាពលោកបណ្ឌិតកែមលីដែលជាអ្នកហ៊ានរិះគន់បញ្ហាសង្គមយ៉ាងឥតសំចៃមាត់សូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់លោកយ៉ងច័ន្ទតារាមនុស្សម្នាក្មេងចាស់ប្រុសស្រីទាំងអ្នកនៅក្នុងខេត្តតាកែវនិងអ្នកមកពីខេត្តដទៃផ្សេងទៀតនាំគ្នាមកអោយធូបគោរពវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីបរិវត្តម្នាក់គឺលោកស្រីហេងម៉ៅនិយាយថាលោកស្រីមិនដែលស្គាល់និងឃើញមុខរបស់លោកបណ្ឌិតកែមលីឡើយប៉ុន្តែធ្លាប់ឮសំឡេងនិងការវិភាគរបស់លោកតាមវិទ្យុពេលដែលឮដំណឹងថាលោកបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់ភ្លាមលោកស្រីរន្ធត់ចិត្តជាខ្លាំងរហូតដល់ស្រក់ទឹកភ្នែកមកអោយធូបអោយជួយគ្រប់គ្រងអោយចាប់ឃើញរកឃើញឃាតករឆាប់ឆាប់ទៅខ្ញុំអាណិតគាត់ច្រឡាញ់គាត់អ្នកស្នេហាជាតិស្គាល់តាមនេះហ្នឹងស្គាល់តាមវិជុស្ដាប់រហ័យហ្នឹងស្ដាប់វិជុនោះខ្ញុំជុប៉ុះស៊ីសេរីដឹងខ្លួនដឹងព្រៀងថាមានដំណឹងមកថាគាត់ស្ដាប់គេបាញ់ស្លាប់អញ្ចឹងទៅក្នុងចិត្តរបស់ខ្ញុំតក់ស្លុតស្លុតស្លុតសាអ្នកចេះដឹងអត់ហូបបាយហើយស្លុតលែងអ្នកចេះដឹងគេបាញ់សម្លាប់អញ្ចឹងទៅដោយថាខ្មែរយើងនឹងអស់អ្នកចេះដឹងហើយបើគាត់ចេះដឹងអញ្ចឹងគេសម្លាប់អញ្ចឹងណាស្រដៀងគ្នានេះបរិវត្តម្នាក់ទៀតគឺលោកស្រីគូចន្ទថេងថ្លែងថាលោកស្រីមិនទាន់អាចរមាប់ក្តីសោកសង្រេរបស់ខ្លួននៅឡើយចំពោះការបាត់បង់លោកបណ្ឌិតកែមលីលោកស្រីបន្តថាលោកបណ្ឌិតកែមលីគឺជាបញ្ញាជនដ៏ឆ្នើមមួយរូបមិនគួរណាលោកត្រូវបានឃាតករបាញ់សម្លាប់ទាំងកណ្ដាលថ្ងៃបែបនេះឡើយដែរស្គាល់សោះដែរស្គាល់ទេតែតាពេលបាញ់គាត់ដឹងនឹងខ្ញុំជួយសោកស្ដាយស្ដាយគាត់សែនស្ដាយគាត់អ្នកស្នេហាជាតិហើយខ្ញុំនឹងក៏មានអារម្មណ៍ថាអត់ហូបបាយតាំងពីគាត់បានគេបាញ់នឹងមកខ្ញុំរៀងស្រួលច្បល់ដូចមិនចំណុកសុកក្នុងចិត្តសោះសែនស្ដាយគាត់ដែលគិតតកបាញ់គាត់អ្នកគាត់អ្នកល្អស្លូតត្រង់អញ្ចឹងចង់ឲ្យឃើញវែកឲ្យឃើញអស់ចាប់ឲ្យបានទាំងអស់ហ្មងជួយឲ្យចាប់ឲ្យបានឆៃឲ្យគាត់នឹងឲ្យស្ងប់ចិត្តគាត់ទៅគាត់នៅមិនស្ងប់ដែរលោកបណ្ឌិតកែមលីត្រូវបានគិតតកបាញ់សម្លាប់កាលពីព្រឹកថ្ងៃទី10កក្កដានៅក្នុងហាងលក់ទំនិញស្តាម៉ាតនៅក្បែរស្តុបបូកគោក្រុងភ្នំពេញសពរបស់លោកត្រូវបានតម្កល់នៅវត្តចាស់អស់រយៈពេល2សប្តាហ៍មុននឹងត្រូវបានក្រុមគ្រួសារនិងប្រជាពលរដ្ឋប្រហែល2លាននាក់ដង្ហែមកកាន់ស្រុកកំណើតនៅខេត្តតាកែវនៅថ្ងៃទី24កក្កដានិងត្រូវបានបញ្ចុះនៅព្រឹកថ្ងៃបន្ទាប់តបហើយចោលទៅអាអត់ចង់ជឿមកប
្អូនប្រុសរបស់លោកបណ្ឌិតកែមលីគឺលោកកែមរទ្ធិសិទ្ធថ្លែងថាទោះបីជាសពរបស់បងប្រុសលោកត្រូវបានបញ្ចុះរួចហើយក្តីតែប្រជាពលរដ្ឋនៅតែបន្តចេញចូលគោរពវិញ្ញាណក្ខន្ធរបស់លោកអត់ដាច់ដោយក្នុងមួយថ្ងៃមួយថ្ងៃមានប្រហែលជា50នាក់លោកថាអ្នកទាំងនោះខ្លះជាពលរដ្ឋសាមញ្ញខ្លះជាមន្ត្រីរាជការនិងខ្លះទៀតជាបុគ្គលិកក្រុមហ៊ុនឯកជនគិតថាយើងនឹងធ្វើមិនថាយើងមិនថាចោលទេណាគឺយើងធ្វើហ្នឹងយើងធ្វើពិតហើយប៉ុន្តែយើងធ្វើចាប់ពីថ្ងៃណាទៅក៏យើងអត់ដឹងដែរអាហ្នឹងគឺចំពោះអារឿងស្ដូបហើយនឹងរូបចម្លាក់ហើយឲ្យតទៅមុខទៀតគឺយើងមានគម្រោងដូចតែយើងបានប្រាប់ប្រព័ន្ធសព្វផ្សាយកន្លងមកគឺថាយើងមានធ្វើជាសារៈមន្ទីរមានធ្វើជាបណ្ណាល័យសួនច្បារហើយនឹងអាចនឹងមានជាហាងកាហ្វេពីព្រោះគាត់ចូលចិត្តកាហ្វេយើងអាចមានហាងកាហ្វេដើម្បីថាអ្នកដែលមកពីឆ្ងាយហ្នឹងក៏គាត់មកសម្រាកញ៉ាំកាហ្វេញ៉ាំអីជែកគ្នាហើយនឹងមើលឯកសារគាត់ដែលមានកន្លងមកហ្នឹងគឺខ្ញុំនឹងផ្ដុំឯកសារហ្នឹងហើយរក្សាទុកសម្រាប់បងប្អូនដែលគាត់ជានិស្សិតជាបញ្ញវន្តដែលគាត់ចង់មកស្រាវជ្រាវលោកបញ្ជាក់ទៀតថាគ្រួសាររបស់លោកកំពុងធ្វើរោងនៅខាងមុខភ្នូរបស់លោកបណ្ឌិតកែមលីសម្រាប់ទទួលអ្នកមកគោរពវិញ្ញាណក្ខន្ធនិងសម្រាប់ធ្វើបុណ្យឧទ្ទិសកុសលជារៀងរាល់ថ្ងៃសិលក្រៅពីនេះក្រុមគ្រួសារក៏កំពុងពិភាក្សាអំពីការសាងសង់ចេតិយលើភ្នូរបស់លោកបណ្ឌិតកែមលីដែរដោយរងចាំការសម្រេចយកប្លង់ពីអ្នកសាងសង់តាក់ទងទៅនឹងបញ្ហាសុវត្ថិភាពវិញលោកបញ្ជាក់ថាមិនមានបញ្ហាអ្វីកើតឡើងនោះទេតាំងពីថ្ងៃបញ្ចុះរួចមកហើយក្រុមគ្រួសារនិងប្រជាការពារភូមិបានបណ្ដាក់គ្នាជាប្រចាំដើម្បីមើលការខុសត្រូវនៅពេលយប់ទន្ទឹមទៅនឹងការសោកស្ដាយនិងសោកសង្រេងចំពោះការបាត់បង់លោកកែមលីទាំងក្រុមគ្រួសាររបស់លោកនិងទាំងប្រជាពលរដ្ឋខ្មែរកំពុងតាមដានចំណាត់ការរបស់សមត្ថកិច្ចនៅក្នុងការវែងមុខចាប់ជនដៃដល់និងអ្នកពាក់ព័ន្ធផ្សេងទៀតមកដំទីតោសតាមផ្លូវច្បាប់ខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីរាយការណ៍ពីឃុំលេខបោស្រុកត្រាំកក់ខេត្តតាកែវបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយវិទ្យុចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះបន្តិចទៀតនេះយើងនឹងមានកិច្ចពិភាក្សាពិសេសមួយដើម្បីស្វែងរកចម្លើយទៅនឹងសំណួរពីរជាសំខាន់ថាតើមូលហេតុអ្វីបានជាគេសម្លាប់លោកបណ្ឌិតកែមលីហើយនឹងសំណួរមួយទៀតនោះគឺថាតើអ្នកណានៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីនេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនានិងស្ដាប់ការផ្សាយវិទ្យុរបស់យើងនៅពេលបន្តិចទៀតនេះគឺចាប់ផ្ដើមពីម៉ោង7កន្លះដល់8កន្លះបលូននេះកញ្ញាជាទីមេត្រីលោកសំរៀងស៊ីតាមរយៈមេធាវីរបស់ខ្លួននឹងប្តឹងជំទាស់ទៅសាលាឧទ្ធរចរានចោលសាលក្រមសាលាដំបងក្រុងភ្នំពេញក្រោយពីតុលាការកាត់សេចក្តីឲ្យលោកសំរៀងស៊ីសងជំងឺចិត្តទៅលោកហេងសំរិនចំនួនទឹកប្រាក់150លានរៀលពីបទបរិហាគេបាទសូមអញ្ជើញលោកនេនទស្សនាសេចក្តីរាយការណ៍នេះរបស់លោកប្រាជីវពីភ្នំពេញទោះគ្មានជំនឿថាសាលាធរអាចរកយុត្តិធម៌ឲ្យលោកសំរៀងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិ
ប៉ុន្តែមេធាវីកំពុងរៀបចំសំណុំឯកសារប្តឹងតសាលក្រមសាលាដំបងមេធាវីការពារក្តីឲ្យលោកសំរៀងស៊ីគឺលោកសំសុគង្គឲ្យដឹងថានៅថ្ងៃទី1ខែសីហាខាងមុខលោកនឹងប្តឹងតទៅសាលាធរលោកមេធាវីបញ្ជាក់ថាគោលបំណងនៃការប្តឹងតព្រោះក្នុងពេលបើកសវនាការនៅសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី28ខែកក្កដាអវត្តមានលោកសំរៀងស៊ីគ្មានមេធាវីការពារផងនឹងការដាក់ពិន័យមិនត្រឹមត្រូវតាមមាត្រា305នៃក្រមព្រហ្មទណ្ឌបើអ្វីដែលជាគំនិតដែលជាការយល់ឃើញខ្ញុំគិតថាมันជាមិនសង្ឃឹមទេតើតើនឹងប្រការអនុវត្តច្បាប់ចំពោះអាយអមប្រធានសំងទីប៉ុន្តែខ្ញុំយ៉ាងណាយើងជាមេរវិយើងត្រូវតែធ្វើទៅតាមលក្ខធៀបនិងធ្វើទៅតាមច្បាប់ដែលស្បាប់ឲ្យអំណាចទៅខាងភាគីក៏ដូចជាមេរវិក្រោយតុលាការក្រុងភ្នំពេញប្រកាសថាលោកសំនិងស៊ីចាញ់ក្តីលោកហេងសំរិនប្រធានរដ្ឋសភានិងជាប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី28ខែកក្កដាលោកសំនិងស៊ីបានផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីដឹងថាលោកមិនខ្វល់និងមិនចាប់អារម្មណ៍នឹងសាលក្រមនេះទេព្រោះសេចក្តីសម្រេចនេះមិនឈលលើគោលការណ៍យុត្តិធម៌លោកថាក្តីក្តាមដែលកំពុងតែកាត់ឡើងលើរូបលោកគ្រាន់តែជាការរករឿងលើរូបលោកប៉ុណ្ណោះមេតឡាការឲ្យយើងសោកមានន័យថាយើងមិនមែនប្រឆាំងពិតប្រាកដទេយើងប្រឆាំងលេងលេងប្រឆាំងសើសើតែបើគេរករឿងយើងឥតឈប់ឈរធ្វើទុកបុកម្នេញកាត់ក្តីមិនដឹងជាកសាងសំណុំរឿងប៉ុន្មានដើម្បីដាក់សម្ពាធលើយើងធ្វើទុកបុកម្នេញដាក់ដល់យើងមានន័យថាយើងធ្វើត្រូវហើយអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីមេធាវីការពារក្តីរបស់លោកហេងសំរិនគឺលោកមេធាវីគីតិចបានទេនៅថ្ងៃទី29ខែកក្កដាលោកហេងសំរិនបានប្តឹងលោកសំរងស៊ីពីការបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2015ថារបបលោកកើតឡើងក្រោយថ្ងៃ7មករាឆ្នាំ1979បានឲ្យតុលាការកាត់ទោសប្រហារជីវិតសម្ដេចព្រះនរោត្តមសីហនុដោយចាត់ប្រកាន់ថាព្រះអង្គជាជនក្បត់ជាតិសវនាការកម្បាំងមុខរបស់សាលាដំបងរាជធានីភ្នំពេញបានសម្ដេចផ្ដន្ទាទោសពីនៃជាប្រាក់លោកសំរងស៊ីចំនួន10លានរៀលជុលរដ្ឋនឹងសងជំងឺចិត្តលោកហេងសំរិនចំនួន150លានរៀលពីបទបរិហាគេខ្ញុំប្រាជ្ញាវ៉ាស៊ីសេរីភ្នំពេញបាទលោកនៅនឹងជាទីមេត្រីដំណើរទស្សនកិច្ចរបស់ប្រធានសភាកម្ពុជាលោកហេងសំរិនទៅកាន់ប្រទេសចិនធ្វើឡើងតែ10ថ្ងៃប៉ុណ្ណោះក្រោយពីប្រទេសចិនបានប្រកាសផ្ដល់ជំនួយដល់កម្ពុជាចំនួន600លានដុល្លារសហរដ្ឋអាមេរិកក្នុងជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងនាយករដ្ឋមន្ត្រីចិនលីខេចាំងក្នុងប្រទេសម៉ុងហ្គោលីដំណើរនេះក៏ស្របពេលដែលកម្ពុជាត្រូវបានគេមើលឃើញថាកំពុងគាំទ្រចិនយ៉ាងពេញទំហឹងក្នុងចំនួនសមុទ្រចិនខាងត្បូងនិងគោលនយោបាយរបស់ចិនមួយចំនួនទៀតចំណែកភាគីចិនវិញក៏បានអរគុណកម្ពុជាដែលតែងតែប្រកាន់ជំហរគាំទ្រចិនអំពីបញ្ហាសមុទ្រចិនខាងត្បូងក្រៅពីនេះប្រទេសចិនក៏បដិញ្ញាគោរពបូរណភាពអធិបតេយ្យភាពកម្ពុជានិងបន្តជំរុញឲ្យមានការអភិវឌ្ឍប្រទេសកម្ពុជាឲ្យបានខ្លាំងក្លាបាទលោកនៅនឹងជាទីមេត្រីយុវជនមួយចំនួនចង់ឃើញរដ្ឋាភិបាលកម្ពុជាផ្ដល់ការលើកទឹកចិត្តឲ្យបានស្មើភាពគ្នានិងមានដំណាលភាពដល់គ្រប់យុវជនជាពិសេសកុំឲ្យមានការរើសអើងចំពោះក្រុមយុវជនណាដែលឈឺឆ្អាលនឹងកិច្ចការសង្គមការថ្លែងបែបនេះធ្វើឡើងក្រោយពីមានកិច្ចសន្ទនារវាងយុវជនជាមួយស្ថាប័នរដ្ឋាភិបាលស្ដីពីការវិនិយោគលើយុវជនដើម្បីលើកកម្ពស់អភិបាលកិច្ចល្អនិងកិច្ចអភិវឌ្ឍប្រកបដោយចីរភាពនាព្រឹកថ្ងៃទី29ខែកក្កដានេះសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីអ៊ុំរាំងសី
ំពាវនាវរបស់យុវជនធ្វើឡើងម្ដងហើយម្ដងទៀតបន្ទាប់ពីពួកគេសង្កេតឃើញថាយុវជនធ្វើសកម្មភាពការងារសង្គមខ្លះមិនទទួលបានការគាំទ្រនិងលើកទឹកចិត្តពេលដែលពួកគេប្រើប្រាស់សិទ្ធិសេរីភាពពេលវេលានិងធនធានរបស់ខ្លួនដើម្បីរួមចំណែកដល់ការលើកកម្ពស់អភិបាលកិច្ចល្អនោះតំណាងក្រុមយុវជនដែលបានចូលរួមនៅក្នុងកម្មវិធីនេះលោករិនសុគន្ធារាយល់ថាបច្ចុប្បន្នយុវជនបានចាប់ផ្ដើមគិតគូរពីបញ្ហាប្រទេសជាតិនិងហ៊ានធ្វើសកម្មភាពផ្សេងៗដើម្បីឲ្យមានការកែប្រែសង្គមយ៉ាងនេះក្តីលោកហាក់មិនពេញចិត្តចំពោះចំណាត់ការមួយចំនួនដែលរដ្ឋាភិបាលរឹតបន្តឹងនិងរារាំងការចូលរួមរបស់យុវជនលោកស្នើរដ្ឋាភិបាលត្រូវតែហ៊ានផ្ដល់ឱកាសឲ្យយុវជនធ្វើសកម្មភាពដើម្បីជំរុញកិច្ចអភិបាលកិច្ចសង្គមប្រកបដោយប្រសិទ្ធភាពខ្ញុំគិតថារដ្ឋាភិបាលគួរតែផ្ដល់ព័ត៌មានក៏ដូចជាបើកឱកាសឲ្យបានច្រើនសម្រាប់ថាយុវជនឲ្យគាត់បានស្វែងយល់ដូចជាឱកាសព័ត៌មានផ្សេងៗនៅក្នុងស្ថាប័នអង្គការផ្សេងៗហើយដូចជាឲ្យយុវជនឲ្យគាត់មានការចូលរួមឲ្យបានច្រើនជំរុញឲ្យពួកគាត់ចូលរួមនៅក្នុងស្ថាប័នអង្គការដូចជាសង្គមឲ្យបានច្រើនសម្រាប់ឲ្យយុវជនឲ្យបានស្វែងយល់ឲ្យបានច្រើនប្រសិនថារដ្ឋាភិបាលគាត់បើកឱកាសឬមិនបើកចិត្តឲ្យទូលាយសម្រាប់យុវជនឲ្យចូលរួមនៅក្នុងអង្គការដូចជានៅក្នុងសង្គមឲ្យបានច្រើនខ្ញុំគិតថាយុវជនអាចទទួលបានអ្វីៗល្អប្រសើរច្រើនសម្រាប់នៅក្នុងប្រទេសកម្ពុជាយើងទន្ទឹមគ្នានេះដែរនាយកប្រតិបត្តិអង្គការស្ម័គ្រចិត្តដើម្បីសង្គមហាកាតា CVS លោកប៉ែនសុមនីយល់ឃើញថាកង្វះខាតការលើកទឹកចិត្តការផ្សព្វផ្សាយនិងការគំរាមកំហែងសុទ្ធតែជារូបភាពបង្អាក់ទឹកចិត្តនិងបង្កភាពភ័យខ្លាចដល់យុវជនមិនឲ្យចូលរួមនៅក្នុងកិច្ចការសង្គមបានលោកប៉ែនសុមនីចង់ឲ្យភាគីទាំងអស់ធ្វើការរួមគ្នាដើម្បីបើកឱកាសឲ្យយុវជនអាចចូលរួមនៅក្នុងកិច្ចការសង្គមនិងបង្កើនតួនាទីសំខាន់ដល់យុវជនបានដោយពេញលេញរដ្ឋាភិបាលកម្ពុជាធ្វើម៉េចបើកឱកាសឲ្យបានទូលំទូលាយសម្រាប់ឲ្យយុវជនមានសេរីភាពពេញលេញនៅក្នុងការជួបជុំគ្នាសម្ដែងមតិឬក៏អ្វីដែលគាត់ចង់បាននៅពេលដែលបើកពេញលេញអានេះវាបញ្ជាក់ឃើញថាយុវជនមានឱកាសនៅក្នុងដំណើរការសម្រាប់ចិត្តមួយហើយទី2ធ្វើម៉េចបង្កើនចំនួនយុវជននៅក្នុងទួលនីតិសំខាន់សំខាន់នៅក្នុងការសម្រាប់ចិត្តរបស់គម្រោងឬក៏តួនាទីនៅក្នុងក្រសួងផ្សេងផ្សេងតេតិនទៅនឹងករណីនេះដែរនាយករងនៃអគ្គនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាលោកចឹកលឹមមានប្រសាសន៍ថាកម្ពុជាមានចំនួនយុវជនច្រើនជាងគេនៅតំបន់អាស៊ានហើយសម្រាប់យុវជនកម្ពុជាអាយុក្រោម35ឆ្នាំមានរហូត 65% លោកថាដើម្បីជំរុញឲ្យយុវជនអាចចូលរួមលើកកម្ពស់អភិបាលកិច្ចល្អបានច្រើនរដ្ឋាភិបាលបានដាក់យុទ្ធសាស្ត្រចំនួន4អាទិភាពរួមមានការពង្រឹងគុណភាពអប់រំផ្តល់ឱកាសការងារដល់យុវជនលើកកម្ពស់សុខភាពយុវជននិងបង្កើនការចូលរួមរបស់យុវជនតាមរយៈការងារស្ម័គ្រចិត្តគឺពង្រឹងគុណភាពអប់រំរបស់យុវជនកម្ពុជារបស់យើងនឹងគឺឲ្យមានចំណេះដឹងជំនាញក៏ដូចជាជំនាញទន់សម្រាប់ពួកគេដើម្បីអាចអភិវឌ្ឍខ្លួនឯងគ្រួសារក៏ដូចជាសង្គមជាតិប៉ុន្តែយ៉ាងនេះក្តីមន្ត្រីក្រសួងអប់រំយុវជននិងកីឡារូបនេះដែលជាស្ថាប័នគ្រប់ដណ្ដប់លើការងារយុវជនដែរនោះបានបដិសេធនឹងមិនមានប្រតិកម្មណាមួយឡើយនៅពេលដែលមានការបង្ក្រាបរារាំងឬការចាប់ខ្លួនយុវជននាពេលកន្លងមកយុវជនជិត200នាក់ដែលចូលរួមកម្មវិធីនេះក៏បានផ្ដល់អនុសាសន៍ទៅរដ្ឋាភិបាលចំនួន5ចំណុចដែលទាមទារឲ្យរដ្ឋាភិបាលត្រូវតែដោះស្រាយជាបន្ទាន់រួមមានការអប់រំយុវជនគិតគូរពីមុខរបរនិងការចំណាក់ស្រុករបស់យុវជនជំរុញយុវជនឲ្យចូលរួមពេញលេញលើកិច្ចការពីដីធ្លីនិងធនធានធម្មជាតិលុបបំបាត់អំពើពុករលួយដែលកើតមានចំពោះយុវជននិងផ្ដល់សេរីភាពជាមូលដ្ឋានដល់យុវជនខ្ញុំអ៊ុំរាំងសីអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញប
បាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះរីករាយសុខស代